បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយពី Channel Server ទាំងអស់គ្នាបាទមុននឹងចូលទៅដល់អត្ថបទយើង Channel Server ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Like និង Subscribe ទាំងអស់គ្នាផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel Server បាទកុំអត់ខាតពេលយូរយើងចូលទៅតាមដានព័ត៌មានយើងទាំងអស់គ្នាបកស្រាយការពិតកាណី Facebook ស្រីស្រស់ម្នាក់ថាមានអីអី5ដងជាមួយនឹងចៅអធិការវត្តពប៉ែក្រោមនៅប៉ុន្មានថ្ងៃនេះកាណី Facebook ស្រីស្រស់ម្នាក់ឈ្មោះកញ្ញាលក្ខណាដាមេមត់បានបង្ហោះរូបថតចៅអធិការវត្តពប៉ែក្រោមខេតកណ្ដាលដោយប្រើពាក្យជេរប្រមាថអសុរោះយ៉ាងច្រើននិងអះអាងថាខ្លួននាងបានរំភើបជាមួយនឹងចៅអធិការរហូតដល់ទៅ5ដងទើបនាងដាច់ចិត្តបង្ហើបឲ្យដឹងបាទការនិយាយដូច្នេះព្រោះនាងបានចោទចៅអធិការថាបានក្បត់នាងទៅរកស្រីថ្មីទើបធ្វើឲ្យនាងខឹងចិត្តទម្លាយរឿងរ៉ាវតាមបណ្ដាញសង្គមដោយមានអ្នកចែកចាយរហូតដល់រាប់ពាន់ដងផងដែរតាមរយៈសំណេរនាងបានសរសេរនោះមានខ្លឹមសារដូចជាខាងក្រោមអត្ថបទនេះវារកលុយតាមសាសនាចិញ្ចឹមស្រីនេះជាស្រីទី2របស់វានៅមានស្រីមួយទៀតរបស់វាជាមេម៉ាយកូន2រកស៊ីអត់សក់នៅភ្នំពេញខ្ញុំនឹងប្រាប់បងប្អូនឲ្យដឹងវាបានកាយខ្ញុំហើយវាក្បត់ខ្ញុំបោះបង់ខ្ញុំចោលខ្ញុំនឹងបកអាក្រាតឲ្យពុតបរិស័ទបានដឹងខ្ញុំខូចខ្លួនប៉ុណ្ណេះហើយខ្ញុំមិនឲ្យអាថោកទៀបឯងរស់នៅຕົកក្នុងសាសនាបោកប្រាស់ប្រជាជនទេមើលរឹកពៀវាពូកែណាស់ពីខាងក្រៅគួរឲ្យជ្រះថ្លាណាស់យកខ្លួនខ្ញុំនៅវត្តប៉ប៉ែក្រោមបាន2ដងនៅវត្តមហាមន្ត្រីបាន3ដងឥឡូវលោកឯងចង់ដោះដៃរកមីស្រីថ្មីនោះខ្ញុំនឹងប្រាប់បងប្អូនឲ្យដឹងខ្ញុំដល់កហើយបាទនេះគឺជាសម្ដីរបស់នាងហើយអាញាក៏បានបន្តទៀតថាខ្ញុំក៏ជាមនុស្សស្រឡាញ់កិត្តិយសដែរតែការឈឺចាប់ធំជាងកិត្តិយសខ្ញុំហេតុនេះខ្ញុំត្រូវតែនិយាយការពិតខ្ញុំគិតថាបើខ្ញុំប្តឹងមិនសង្ឃឹមថាឈ្នះលោកឯងទេព្រោះខ្ញុំមើលវត្តស្វាយជ្រុំជាគំរូស្រាប់អ្នករងគ្រោះនៅតែរងគ្រោះគ្មានយុត្តិធម៌ទេលោកឯងជាចៅអធិការវត្តពប៉ែក្រោមស្រុកពញាលឺខេត្តកណ្ដាលមិនបាច់ឲ្យមីស្រីលោកឯងតាមធ្វើបាបខ្ញុំទៀតទេទោះខ្ញុំស្លាប់ក៏ខ្ញុំនៅតាមចងពៀរលោកឯងដែរលោកឯងបំផ្លាញអនាគតខ្ញុំមិនទទួលខុសត្រូវក្បត់ចិត្តខ្ញុំយកលុយចិញ្ចឹមស្រីបើកហាងឲ្យស្រីខ្ញុំនឹងបង្ហាញមុខស្រីលោកឯងឲ្យគេឃើញលោកឯងបំពានរូបកាយខ្ញុំខ្ញុំនឹងប្រាប់មហាជនពេលខ្លះមីស្រីនោះទៅដេកជាមួយនឹងលោកឯងនៅវត្តពប៉ែក្រោមពេលខ្លះលោកឯងមកដេកនៅផ្ទះមីស្រីឯងនៅភ្នំពេញផងដែរសូមលោកឯងទទួលបាបកម្មក្នុងជាតិនេះខ្ញុំក៏មិនឲ្យអ្នកឯងដេកសក់បោកប្រាស់គេក្នុងសាសនាទីទេទោះបីខ្ញុំឆ្លោះលោកឯងក៏ដោយខ្ញុំប្រាប់ការពិតបន្តបន្ទាប់លោកឯងប៉ះពាល់កាយអញហើយធ្វើបាបចិត្តអញទៀតយកលុយចិញ្ចឹមស្រីយកលុយឲ្យមេបខិនតើគៀតក៏ប្រមាប្រមូលលុយអ្នកដតីដើម្បីប្រយោជន៍មីស្រីនេះយកសាសនាធ្វើជាជីវកម្មអត់ខ្មាស់អៀនទោះមានការអាងពីភិក្ខុខាងស្រីដូច្នេះក៏ដោយបើតាមការស្រាវជ្រាវរូបថតករណី Facebook របស់ស្រីស្រស់នេះទំនងជាករណីคล้ายๆនឹងបង្កើតឡើងដើម្បីតែវាយប្រហារចៅអធិការតែប៉ុណ្ណោះព្រោះរូបថតដែលម្ចាស់កតន័យប្រើជារូបរបស់ស្ត្រីរស់នៅរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកដែលបានស្លាប់កាលពីឆ្នាំ2015កន្លងទៅនាងនោះឈ្មោះថាឆេលស៊ីអាកេជាម្ចាស់ហាងកែសម្ផស្សមួយ
បានស្លាប់ដោយសារជាប់ក្នុងទូអបការសម្ភោះដ៏ត្រជាក់ព្រោះនាងប្រើតែម្នាក់ឯងមិនមានជំនួយរួចម៉ាស៊ីនមានបញ្ហាធ្វើឲ្យនាងជាប់ប្រមាណជា10ម៉ោងទើបគេដឹងការត្រាំក្នុងទូនោះដើម្បីព្យាបាលភាពជ្រីវជ្រួញស្បែកសបន្ថយស្នាមរលាកនានាផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់ដែលតាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា